អ្នកសង្កេតការអចិន្ត្រៃយ៍របស់សន្តិអាសនៈប្រចាំអង្គការសហប្រជាជាតិបានអះអាងថាជនជាតិដើមភាគតិចមានទូនាទីសំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងការបំរែបំរួលអាកាសធាតុហើយពួកគេក៏ជាជនដែលនឹងងាយរងគ្រោះជាងគេដោយសារបញ្ហានេះផងដែរ អគ្គអភិបាលកាហ្វ្រីអែលហ្គាហ្សាអ្នកសង្កេតការអចិន្ត្រៃយ៍របស់សន្តិអាសនៈបានប្រកាសគាំទ្រនិងគោរពសេចក្តីថ្លៃថ្នូរនិងសិទ្ធិរបស់ជនជាតិដើមភាគតិចនៅទូទាំងពិភពលោក នឹងលើការរួមចំណែកតែមួយគត់របស់ពួកគេចំពោះវិស័យជាច្រើនដែលតំណាងឲ្យធនធានដ៏មានតម្លៃសម្រាប់មនុស្សជាតិលោកបានអះអាងថាពួកគេគឺជាអ្នកដែលធានាមជ្ឈបាយនៃការគ្រប់គ្រងវិបត្តិអាកាសធាតុហើយក៏បានដើរតួយ៉ាងសំខាន់នៅក្នុងការការពារការបាត់បង់ដ៏មហន្តរាយនៃជីវៈចម្រុះការប្រើប្រាស់រុក្ខជាតិនិងដីប្រកបដោយនិរន្តរភាពប៉ុន្តែសិទ្ធិរបស់ពួកគេក៏គួរតែត្រូវបានការការពារនិងគោរពដោយអ្នកដែលពាក់ព័ន្ធផងដែរ លោកបានបញ្ជាក់ទៀតថាបបិសោតពិសេសរបស់ពួកគេនៅក្នុងបញ្ហាទាក់ទិននឹងបរិស្ថានជីវៈចម្រុះបង្កើតជាធនធានដែលមិនអាចជំនួសបានសម្រាប់មនុស្សជាតិទាំងអស់ថ្លែងទៅកាន់វេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិពីបញ្ហាជនជាតិដើមលោកអគ្គអភិបាលបានផ្ដល់ទស្សនៈទានមួយចំនួនទាក់ទិននឹងទូនាទីដែលជនជាតិដើមភាគតិចអាចនឹងគួរតែមាននៅពេលនេះគឺសិទ្ធិទទួលបានសមភាពនៅក្នុងវិស័យសុខភាពនិងការថែទាំបរិស្ថាន